ឈ្មោះមានន័យជ្រៅដូចស្រាក្រហមរូបកីឡាកាស មិនដឹងបង បារមីឈ្មោះមានអំណាចណាស់ អំណាចណាស់ ឈ្មោះនេះកើតតាំងពីសម័យអង្គរឯណោះ ចា បាទហើយលោកឪពុកលោកម្ដាយនាងគេថាឈ្មោះមានន័យឈ្មោះសាកសមណាស់យកឲ្យមកដាក់កូនស្រីលឺឯង ចា បារមីរូបរាងស្អាតសមឈ្មោះ ចាំម៉ាក់ ល្អអើយសែនល្អគ្មានអ្នកណាដូចអតាំងណែពីតូចអើយរអូធំអតាំងណែពីក្មេងអើយដល់ក្រមុំដូចគេក្រពុំសៀតគេសា ស្អាតណាស់បង ណាស្អាតណាស់ ស្អាតណាស់សមណាស់បង បាទបទនេះក៏បទបុរាណដែរ ចា សរសើរនាងឲ្យសមនឹងឈ្មោះបុរា សម ណ ណាស់បង បារមីឈប់រៀននៅនាងរៀនណាក់ទីម៉ាកូនទី10 ថ្នាក់ទី10ហើយ ទី10ចេះសូត្រមេ2ទេ ចេះទេបង 2ម្ដង 2 2 5ដង2 10ដង2 797ដង ហេណាគេសោតអញ្ចឹងឯងបង លោកគេរៀនខ្លាំងជាង សោត យើង សរុបហ្មងហ៎ អូនឯងអូនសួរតែទី1ទី2ទី3ញីក្បិនភ្នួងចង់ខ្ទេច អូយសួរទៀតបងសួរទៀត តែថាប្រកាសចង់ឆ្លើយចងប់អត់ទូអាច ចាំយូរហើយ នាងទី1នាងទី2នាងទី3ស្អាតស្អាតណាស់សំសួនជានារីខ្មែរអញញឹមសតុន សន្ទុនណាស់បង មិនស្អាតអីតែពួកកូរ៉េពួកអីណាខ្មែរយើងស្អាតណាស់ ស្អាតជាងគេ ហ្នឹងហើយជំរាបសួរនាងឈ្មោះអីដែរកូននីតានីតាអាយុប្រមាណហើយ16រៀនទីម៉ានកូនទី10ថ្ងៃ16រៀនទី10តណាកូនពៅខ្ញុំ បងមានកូនណា ហ៎ មានកូនហើយ កូនម៉ែវា បង ចៅមួយហើយ ចៅមួយហ៎ ហ្នឹងហើយតើសុំជួបគូកដាតិចហ្នឹងណា អូអនុញ្ញាតឲ្យបង អលិកំពងសលេងបាទ ចា អដល់ពេលចឹងអឺច្រៀងមិនព្រោះទេម៉ែអើយ ចា ឯកឧត្តមលោកជំទាវភ្ញៀវកិត្តិយសចូលលោកកលេកនេត្រាកសងមកមើលកូនកំឡោះខ្ញុំមនុស្សប្រុសគេឃើញតែសឹកសក់ក៏គេដឹងថាមិនដែរម៉ែអើយ ហ្នឹង តែសក់វែកចំហៀងចឹងសក់តែអ្នកចេះអ្នកដឹង ប៉ិតមែនបង អ្នកស្លូត ស្លូតណាស់ បាទទីម៉ែសំណាងបានកូនប្រសាស្លូតតាមម៉ែណា ណា នឹងហើយបុករស់គ្រប់លក្ខ ចា លក្ខគ្រប់រឿងក៏ដោយប្រពន្ធដឹង ហេតុអីទៅបង រឿងពិបាកហត់នឿយក្តៅល្ងាគេដឹងតែអីយើងប្រុសដឹងតែរឿងបានលុយចូលផ្ទះអូនណោះ ត្រូវហើយបង ត្រូវត្រូវ អូល្អណាស់ គាត់ឲ្យវាចាចេញមកពេញចិត្តម៉ែក្មេង ពេញ ស្ដោ ស្ដោតែម្ដង ចាំមើលតាការហើយ យ៉ាងណាបង បើរកបាន1000ដុល្លារ ចា សន្យាថាឲ្យប្រពន្ធ ប្រមាណ 20រៀល ណែប្រពន្ធឡាឲ្យប្រពន្ធ20ដុល្លារហ្មងបង 20រៀលឲ្យទិញម្ហូប900ជាងផ្ញើធនាគារទុកផងចាយថ្ងៃអស់មកហ៎ វ៉ាវឆ្លាតធម្មតា គេមានពុនអត់ឲ្យគេចេះគិតអីចុះ ដឹង ខាងស្ដាំដៃទៅយាយអូនដែរអូនពីកាល ពុនលើលើ លើលើហ្នឹងហ่ะចាប់ពីថ្ងៃហ្នឹងមានប្រពន្ធហើយអូនណាកុំដើរចូលការ៉ាអូខេញ៉ៃប្រទេសដាច់ឪកូកំមុំលឺអត់ ណែឲ្យកូនកំមុំណា ឪកូកំមុំរោមសិលមិញនោះមិនឪនេះទេ ខំហោងពោះ ឪ ធ្លុក រៀន នេះ តែធัวហ្នឹងហើយ ចា ជំរាបសួរប្អូនស្រីជាសម័យដែលផាំកូនថ្ងៃហ្នឹងមែនទេនាងសប្បាយចិត្តឡើងអត់សប្បាយចាំមើលទៅស្អែកសប្បាយជាងនឹងទៀត ស្អែកស្បាយរឿងអីបង ចំណេញចំណងដៃ អូ ល្អណាស់ហើយស្រឡាញ់គ្នានេះញឹមណាស់ម៉ែណា ចាខ្ញុំ ស្រឡាញ់ សូមណា គ្នាមិនចាប់បង្ខំម៉ែឪផ្សំគុំមេឃុំបោះត្រាចាឲ្យពោមីញាតប្រុសស្រីកោះកធ្វើជាកសិនសាកសីថាប្អូនប្រុសប្អូនស្រីបានគ្នាជាប្តីជាប្រពន្ធចាប់ពីពេលនេះតំណតទៅហើយមានស្អែកអីទឹកដឹកមីអូនអីថោដឹកស្រីវាទៅឲ្យមានប្រើភាសាហ្នឹងឯណា ចា ម៉ែលោកបៃហែកមាត់ញាត់ខ្វាត់ វ៉ាវមិនត្រឹមត្រូវ ការអស់7ដល់10លានអត់មានទីភាសាស្រីទេ ចា ពុតដំភរិយាអូនណា ចា ជួយ ពិតមែន បងអូនឲ្យស្រឡាញ់គ្នារហូតខំជ័យច្បោកខំពោតបេះមកតម្រេះធ្វើត្រូវបានកូនមួយឆ្នាំពីរ កូនភ្លុកបងអី កើតតែពីរដងគ្រប់ គ្រប់ បាទកុំកើតច្រើនដងហត់ ចា ទុកពេលរស់ស៊ីខ្លះម៉ែណោះ អរគុណណាអូនណាឃើញហើយជប់បត្រៃមានក្រាបប្រាក់តែម្ដង ចេញមក រំលឹកគុណស្កាត់ទេវរាជពូនស្ដេចទេវតាជប់បត្រៃមានក្រាបប្រាក់កាលណាឲ្យបានម្ដាយប្រទេសទេពរហូតទេពអប្សរបបកញ្ញាដូចស្ទេនដល់ខ្ញុំបង អេអីណាបង ហោះមកអូន អីណាបងជ មែនណោះ ជប់អូនណា សម្បត្តិអ្វីខ្លះបង កត្រៃមាសក្រាស់ប្រាក់។